ចាជ្រាបសួរនិងសួស្តីអ្នកនរគ្នាថ្ងៃនេះយើងចូលនៅការកែរបៀបអូបន្តធននិមិត្តទៀតហើយABCD ជាចតុកោណចរិតក្នុងវងដែលប្រវែង AB ស្មើនឹង AD និងមុំ ABD ស្មើ55ដឺក្រេបន្លាយជ្រុងតទៀតណាបន្លាយពី BC នេះឲ្យបាន CE ដូចរូបចូលគណនារង្វាស់មុំ DCE ចានេះរូបវាណារូបវាអញ្ចឹងអារូបនេះណាគឺជារូបដែលអ្នកគ្រូបានស្រង់ពីនៅក្នុងក្រដាសប្រឡងតែការគូររូបនោះគឺគូរមិនអញ្ចឹងយើងទៅមើលអ្នកគ្រូគូររូបទាំងអស់គ្នាទីមួយយើងគូររូបវងចាគូររូបវងយើងគូររូបដាក់ដែលឈានមួយយើងសង់វងមុនគេដាក់ផ្ចិតដាវផ្ចិតសិនដាវកន្លែងផ្ចិតដាក់អូមកបន្ទាប់មកយើងសង់រៀនសង់រូបព្រមមានបងប្អូនខ្លះគាត់អត់សូវចេះសង់រូបទេគាត់គូរតែរូបតាមតែប្រពុំគាត់ដាក់បែបលេខស្មានស្មានណាអ្នកគ្រូចង់អោយទាំងអស់គ្នារៀនសង់បន្ទាប់មកគេប្រាប់ថាអឺ AB ស្មើនឹង CD មានន័យថាកន្លែងនេះយើងទៅគូស AB និង C AB និង AD AB និង AD នេះស្មើគ្នាប៉ុន្តែបើចង់គូរ AB AD ស្មើគ្នាយើងគូសបន្ទាត់នេះមួយគូសបន្ទាត់ត្រង់ពី B ទៅ D សិនណាណាចឹងយើងគូសតាមសិនយើងយកបន្ទាត់មកគូសគូសបន្ទាត់ត្រង់មួយចោលមកហើយយើងបងអក្សរចំណុច B និងចំណុច D គូសសិនបន្ទាប់មកយើងចាប់ដើមចង់បានប្រវែងពីរនេះណានេះពីរនេះប្រវែងអារូបចាស់នេះពី A ទៅ B នេះឲ្យស្មើនឹង AD ឃើញទេឃើញទេអញ្ចឹងយើងមិនមានមកអង្គុយវាស់អញ្ចឹងទេយើងវាស់មុំបដ ாய் 55មុំដែលគេឲ្យនេះ55អញ្ចឹងយើងយក rapporteur ណាយើងវាស់រោគ55ដឺក្រេឬមុំ55ដឺក្រេចាអញ្ចឹងយើងដាក់កពូនៅចំចំណុច B ណាកពូចំចំណុច B រួចយើងដាក់បន្តិតនេះអន្តិតខ្មៅនេះឲ្យត្រង់ទៅលើអន្តិតខាងក្រោមនៅខាងក្រោមណាយើងរាប់ពីលេខនេះ10 20 30 40 50នេះ50អានេះ6អាអញ្ចឹងពាក់កណ្ដាលចាឬយើងភ្ជាប់ពី B ទៅរកអាកន្លែងដែលយើងគូណូតទុកយើងនឹងបានមុំមួយនេះគឺ55ដឺក្រេហើយយើងនឹងវាស់នៅជ្រុងខាងនេះវិញមកមុំខាងនេះវិញមកដល់មកហើយយើងរាប់ពីនេះទៅវិញចឹងណានេះរាប់ឲ្យអាខ្មៅនេះវិញនេះ50 55ដល់ពាក់កណ្ដាលតនេះ55នេះនេះអានេះ6ចឹងដាក់ពាក់កណ្ដាលចឹងយើងឃើញថាឃើញទេប៉ចំឃើញអត់វាស្រីតិចតួចដោយសារយើងគូវាអត់ត្រូវនេះនេះចឹងកន្លែងនេះនិងកន្លែងនេះគឺវាស្មើគ្នា គឺកំពូល A ចាកំពូល A ចឹងយើងដាក់កំពូល A មកបន្ទាប់មកគូបន្ទាត់ពី B នេះទៅចូលមួយដងត្រង់ទៅលើតិចមកអឺដាក់អក្សរអក្សរអីគេដាក់អក្សរ C ចំណុចទៅនេះហើយកន្លែងនេះដាក់ E ហើយយើងភ្ជាប់ពីចំណុចអឺចំណុចពី C ទៅ D បានបតិតអង្គត់មួយគេហៅអង្គត់ធ្នូណាមុំនេះគេនេះគេរកនេះអ្វីដែលគេរកគឺរក D C E ចាព្រោះនាងឯង OK អញ្ចឹងដើម្បីដោះស្រាយលំហាត់នេះយើងបានរូបហើយអ្នកទាំងអស់គ្នាអាចសាកល្បងដោះសាកមើលណាដោយសារតែកូដនេះ A B A B D នេះវាមានអាពីរនេះស្មើគ្នាអញ្ចឹងបើពីរនេះស្មើគ្នាបើនេះ55អានេះក៏55ដែរ55ដែរអញ្ចឹងណាអញ្ចឹងដាក់ថាក្នុងត្រេកូនអានេះយើងរកប្រវែងមុំ D C E ក៏ពិតរកគូគ្រីគេក្រៅរកព្រៀងឯងតែគ្រូពយល់ក្នុងត្រេកូន A B B D A B D នេះមានអឺជ្រុង AB សមត្ថកម្មគេប្រាប់ស្មើនឹង AD អញ្ចឹងនោះគេទាញបានមុំវានេះ A B D ចា A B កំពូល B ណា D ត្រូវស្មើនឹង B D A មានន័យថាកំពូលមុំ B ស្មើកំពូលមុំ D B D A ស្មើ55ដូចគ្នាអញ្ចឹងយើងចង់បានរកមុំនេះ។ ដោយសារតែយើងចង់បានមុំ DCE នេះយើងឃើញថាមុំនេះនៅក្រៅមុំនេះនៅក្នុងចតុកោណចរិតក្នុងវងអញ្ចឹងរូបមន្តវាមុំនៅក្នុងចតុកោណ4ជ្រុងនេះចរិតក្នុងវងនេះឲ្យតែឈោមនឹងមុំក្រៅខាងណាក៏នឹងនោះស្មើគ្នាអញ្ចឹងយើងពឹងពាក់លើរមុំ A តែរមុំ A ឃើញយើងរមុំនេះឃើញដែរអញ្ចឹងយើងរមុំមួយទៀតគឺយើងរកមុំ BAD ចា BAD ក្នុងត្រៃកោណដដែលនេះយើងយកមុំនេះបូកជួគ្នាមានមុំ A បូកជាមួយនឹងមុំ B បូកជាមួយនឹងមុំ D មួយទៀតឲ្យគ្រប់3មុំទៅកើត180ដឺក្រេចាស្មើ180មុំផបុំក្នុងណាហើយរៀនដាក់កពូលមុំ A វាអមដោយ B ហើយនិង D បើកពូលមុំ B វាអម A និង D បើកពូលមុំ D វាអម B និង A វិញចាយើងដាក់អញ្ចឹងណាបន្ទាប់មកមុំ B មុំ B ស្គាល់55ហើយមុំ D មួយទៀតក៏ស្គាល់ដែរ55អញ្ចឹងមុំ B AD បូកនឹង55ពីរដងស្មើ180ចាស្មើ180អញ្ចឹងយើងយក55បូក55បានប៉ុន្មាន180ដកមកយើងយក55បូក5 55 110 110ដឺក្រេអញ្ចឹងយើងដកទៅបាន70ចាអញ្ចឹងយើងឃើញថា70កន្លែងនេះហើយបើកន្លែងនេះ70យើងមើលខាងនេះនៅក្រៅមែនអត់អញ្ចឹងយើងដាក់ថាដោយមុំ DCE នៅក្រៅចតុកោណចរិតក្នុងវងចរិតក្នុងវងអញ្ចឹងយើងរៀនមេរៀនមួយហ៎មុំក្រៅចតុកោណចរិតក្នុងវងនៃគ្រូបើកសភៅឲ្យមើលទៀតថាតើហេតុអីបានជាគ្រូហ៊ានថាបែបនេះនេះយើងមើលមេរៀនថ្នាក់ទី9ទំព័រទី173ចា173នេះនេះយើងនឹងឃើញថាមុំក្រៅនៃចតុកោណចរិតក្នុងវងគឺអានៅក្នុងនេះនេះនេះ E គុយ PS យើងរៀនក្នុងផងថ្នាក់អញ្ចឹងឲ្យតែឃើញមុំក្រៅនៅនៅក្រៅរបស់ x នេះឃើញទេគេទាញនេះមុំមកមុំ Z បានព្រោះគេស្រាយតាមមុំរៀប180ទៅទៅមុំឈោមទៅដោះស្រាយបានអញ្ចឹងយើងគ្រាន់ចំណាំថាមុំក្នុងចតុកោណចរិតក្នុងវងនេះមួយឲ្យតែឈោមនៅមុំក្រៅខាងណាមានរង្វាស់ស្មើគ្នាគេដាក់មុំក្រៅចតុកោណក្នុងវងមានរង្វាស់ស្មើហ្នឹងមុំឈោមវាចរិតក្នុងវងនោះមុំក្រៅចតុកោណចរិតក្នុងវងមានរង្វាស់ស្មើនឹងមុំឈោមវាចា OK អញ្ចឹងយើងបានមុំ DC C DCE នេះស្មើនោះគេបានមុំ DCE ស្មើនឹងមុំ BAD BAD មានរង្វាស់70ដូចគ្នាអាហ្នឹងការស្រាយសម្រាប់បងប្អូនបន្ទាប់មកបងប្អូនគ្រាន់តែរើសទេយើងគ្រាន់តែអង្គុយនិយាយយើងរនឹកជាលេខតម្ដងដោយបាច់ស្រាយឲ្យគ្រូចេះគ្រូស្រាយបញ្យល់តែអ្នកអស់នេះគ្រាន់តែថាអឺអាពីរនេះស្មើគ្នាបើនេះ55អានេះ55បូកជុំគ្នាបាន110អញ្ចឹង110យើងគិតថា110ដក180យក180ដក110មកសល់7ហើយអានេះពីរនេះឈោមគ្នាអញ្ចឹងយើងដាក់ចម្លើយតែម្ដងមកចម្លើយរបស់វាគឺអក្សរគូ DCE ស្មើ70ដឺក្រេអរគុណច្រើនសម្រាប់ការដានកម្មដានអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់អ្នកគ្រូរហូតដល់ចប់សង្ឃឹមថាអ្នកអស់នឹងយល់ហើយរៀនធ្វើចុចកណ្ដឹងឲ្យគ្រូអ្នកមួយផងឬក៏ចុច like ចុច share ដើម្បីបានវីដេអូថ្មីបន្តជួបគ្នាវីដេអូក្រោយ។